ទស្សនិកជនទីមេត្រីពាក់ព័ន្ធជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយទៀតក្លឹបតៅខេឆេស៊ីបានបង្កើតកំណត់ត្រាថ្មីមួយចំពោះតម្លៃផ្ទះដែលមានការឈានដល់រហូតដល់ទៅ288លានផោនបន្ទាប់ពីយល់ព្រមក្នុងការផ្ទេរយកកីឡាករហ្វឺណាន់ដេសពីក្លឹបបេនហ្វីកាក្លឹបបាល់ទាត់តៅខេឆេស៊ីបានបង្កើតកំណត់ត្រាថ្មីមួយទៀតចំពោះតម្លៃផ្ទះកីឡាករដោយបានយល់ព្រមព្រៀងផ្តល់ជូនទៅកាន់ក្លឹបបេនហ្វីកាប្រមាណ106លានផោននៅក្នុងការនាំយកខ្សែបម្រើEnzo Fernandez ដែលជាម្ចាស់ពាន World Cup 2022ចំពោះការមកដល់របស់បុរសវ័យ22ឆ្នាំរូបនេះបានធ្វើឲ្យការចំណាយប្រាក់របស់ក្លឹប Chelsea កើនដល់288លានផោនក្នុងខែមករាឆ្នាំ2023ដោយយោងតាមប្រភព Transfer Market ដែលកីឡាកររូបនេះមានកិច្ចសន្យារយៈពេល8ឆ្នាំកន្លះតម្លៃជាង106លានផោននេះបានបំបែកកំណត់ត្រាតម្លៃ100លានផោនដែលក្លឹប Manchester City បាននាំយកកីឡាករ Jack Grealish ក្នុងឆ្នាំ2021ដែលស្ថិតនៅក្នុងលីកអង់គ្លេសរបាយការណ៍ពី BBC បានដឹងថា Chelsea និង Benfica បានយល់ព្រមគ្នាលក់សិទ្ធិទាំងអស់នៃការនាំយក Fernandez ត្បិតកីឡាកររូបនេះបានចូលរួមជាមួយនឹងក្លឹប Benfica ក្នុងតម្លៃត្រឹមតែ10លានផោនប៉ុណ្ណោះពីក្លឹប River Plate កាលពីឆ្នាំ2022ហើយបានឈ្នះពានរង្វាន់ World Cup 2022នាមជាកីឡាករឈ្នះពានវ័យក្មេងក្នុងព្រឹត្តិការណ៍នោះផងដែរ